พัฒนาในแปลงผมทงมาឥឡូវយើងចូលតាពាំងមកចិត្តយើងចាក់ទឹកលាងផ្ទាំងHuh?
ដាក់ទឹកឆ្ងោចពេញពេញចូលយើងដាក់ទឹកចូលលាងពងទាដាក់ពងទាចូលយើងលាងពងទាវាសាផើអញ្ចឹងខ្ញុំច្រងវាទឹកឆ្ងោពងទាយើងដាក់ម្សៅស៊ុបអសយើងខោកវាពុះដាក់ពងទាចូលយើងឆ្ងោតទៅពេងសាបហើយយើងចាក់លាយទឹកត្រីទឹកត្រីបុកចំនួននេះ